អ្នកឈូសឆាយព្រៃមើលព្រៃដែលមាត់កោកកោកថាស្រឡាញ់ធម្មជាតិណាស់ឯណាចូលរួមដាំកូនឈើស្អីគេខ្លះបរិស្ថានជួយថែបរិស្ថានស្អីៗហ្នឹងឥឡូវមើលខ្លួនឯងបាទអញ្ចឹងហើយត្រង់នេះជារឿងមួយដែលយើងយកជាសាច់រឿងមួយដើម្បីយកមក ពិចារណាដាស់សតិរបស់យើងទាំងអស់គ្នាឡើងវិញខ្ញុំនិយាយជារួមបាទខ្ញុំនិយាយជារួមឥឡូវរឿងរ៉ាវវាកើតឡើងហើយនេះការទន្ទ្រានដីហើយដីនេះដីព្រៃឥឡូវយើងថាដីព្រៃហើយមិនមែនជាដីរបស់រដ្ឋទៀតបាទដីនេះឮតាមដំណឹងថាសំបីតែក្រសួងដូចក្រសួងមហាផ្ទៃ បាទ ក៏ទទួលស្គាល់ ចុះបញ្ជី ចុះបញ្ជីដីនេះទៅជាដីរបស់សហគមន៍ជនជាតិដើមភាគតិចសម្រាប់កប់កប់សពប៉ុន្តែឥឡូវបែរជាចេញប្លង់ឯណានៃឯកជនអឺយកជាកម្មសិទ្ធិផ្ទាល់ខ្លួនបាទអញ្ចឹងបំផ្លាញទាំងដីកប់សពសហគមន៍មានអ្នកទន្ទ្រានយកបំផ្លាញទាំងព្រៃឈើដែលជាសម្បត្តិធម្មជាតិបាទឥឡូវអ្នកអ្នកគូគិតយ៉ាងម៉េចវិញបាទអ្នកគូគិតយ៉ាងម៉េចវិញបាទ ដែលបដែតបដោយឲ្យរឿងនេះអានេះសិតតាអិចសិតតាត្រាក់មកឈូសអង្គើអង្គើព្រៃនេះណាមិនមកអាមកកាប់លែលែលុំលុំណាបាទអញ្ចឹងតើតាមានការអនុញ្ញាតដែរតើតាមានការយល់ព្រមដែរតើតាមានការដឹងឮដែរកុំឆ្លើយថាខ្ញុំមិនដឹងខ្ញុំអត់អត់យល់បើមិនដឹងមិនឮអាហ្នឹងអ្នកអត់បានការពេកហីបាទរាប់រាប់ពាន់ដើមនេះបើបើរាប់មើលទៅនេះពុកម៉ែបងប្អូននេះបាទ អញ្ចឹងវាជារឿងមួយដែលយើងគួរពិចារណាទាំងអស់គ្នា បាទមិនមែនជារឿងមួយដែលលេងថេងទេបាទហើយខ្ញុំសូមជម្រាបជូនពុកម៉ែបងប្អូនខ្ញុំក៏អត់មានពេលមកដើរលេងដែរបាទខ្ញុំចេញទៅកន្លែងមួយមួយសិតតែមានរឿងសិតតែមានហេតុរបស់ខ្ញុំឲ្យទើបខ្ញុំចេញទៅអឺខ្ញុំមែនទែនទៅខ្ញុំមិនមែនជាអ្នកដែលចូលចិត្តដើរលេងដើរអីហ្នឹងទេបាទអញ្ចឹងហើយអ្វីដែលចុះមកនេះ ព្រោះវាមើលទៅវាអយុត្តិធម៌សម្រាប់បងប្អូនជនជាតិដើមភូនងបាទដែលជាជនជាតិភាគតិចនេះម្ចាស់ទឹកដីនេះម្ចាស់កន្លែងនេះម្ចាស់ព្រៃនេះបាទគៀបក៏ដូចជារឿងរ៉ាវដែលកំពុងតែកើតឡើង បាទថ្ងៃនេះអ្វីដែលខ្ញុំកំពុងតែនិយាយនេះគឺនៅថ្ងៃទី7ពុកម៉ែបងប្អូនខែ10ឆ្នាំ2025បាទដែលខ្ញុំបានជជែកនៅលើទំព័រ Facebook ខ្ញុំថាខ្ញុំមក បាទបាទបច្ចដា ពេជ្រចិន្តាឬក៏ក៏ពេជ្រជ្រៀលដាបាទភូមិឃុំប៊ូស្រាភូមិប៊ូស្រាហ្នឹងបាទខ្ញុំថាមកលេងហ្នឹងពុកម៉ែបងប្អូនប៉ុន្តែទិសដៅរបស់ខ្ញុំនេះហើយកន្លែងដែលខ្ញុំមកលេងគឺខ្ញុំមកប្រហោះប្រហាញហើយនឹងជូនដំណឹងដល់ពុកម៉ែបងប្អូននៅក្នុងប្រទេសកម្ពុជាឲ្យបានដឹង ថាមានរឿងអីកើតឡើងសម្រាប់បងប្អូនជនជាតិដើមភាគតិចបាទហើយរឿងរ៉ាវអស់នេះមែនតើទៅពុកម៉ែបងប្អូន វាមិនមែនតែដីសហគមន៍កប់ខ្មោចនេះទេកប់សពនេះទេបាទសំបីតែដីចកាដីភូមិដីដែលគាត់នៅហ្នឹងរឿងរ៉ាវច្រើនណាស់បាទរឿងរ៉ាវច្រើនណាស់ដែលឃើញជាហោហែមកហើយបាទទំនាស់រវាងបងប្អូនជនជាតិដើមភាគតិចហើយជាមួយនឹងក្រុមហ៊ុនជាមួយនឹងអ្នកមានអំណាចជាមួយនឹងរដ្ឋអំណាចខ្ញុំអាចនិយាយបានអញ្ចឹងបាទពីព្រោះអី អ្នកដែលផ្ដល់សិទ្ធិផ្ដល់ចុងសន្លឹកផ្ដល់ប្លង់ទុនផ្ដល់ប្លង់រឹងគឺចេញពីរដ្ឋអំណាចហ្នឹងដែរនៅពេលដែលខ្ញុំប្រើពាក្យរដ្ឋអំណាចពុកម៉ែបងប្អូនគួរយល់គឺមានភូមិគឺមានឃុំហើយនឹងមានអឺសូយោដីអីជាដើមបាទដែលជាអ្នកដឹងឮក្នុងការមុននឹងសម្រេចចិត្តថាផ្ដល់ដីវាស់ដីឬក៏អឺ ដីអ្នកណាគេគឺគាត់ច្បាស់ជាដឹងបាទគាត់ច្បាស់ជាដឹងដូច្នេះហើយត្រង់នេះអ្វីដែលខ្ញុំចង់បញ្ជាក់ជូនពុកម៉ែបងប្អូនដីសហគមន៍មួយនេះពុកម៉ែបងប្អូនឃើញហើយសុទ្ធតែជាកន្លែងកប់សពរបស់បងប្អូនជនជាតិដើមភាគតិចភ្នងពូនងបាទប៉ុន្តែវាជារឿងមួយដែលអយុត្តិធម៌សម្រាប់ពួកគាត់បាទដែលស្ទើរតែគ្មានអ្នកហ៊ានប្រហោះប្រហាញឲ្យមហាជនបានដឹង បាទនៅរឿងរ៉ាវទាំងអស់នេះបាទអានេះខ្ញុំទទួលព័ត៌មានបានពីពួកគាត់បាទអញ្ចឹងហើយខ្ញុំបានចុះមកទីនេះផ្ទាល់ថាវាអយុត្តិធម៌សម្រាប់ពួកគាត់ពេក សំបីតែដីសហគមន៍របស់ពួកគាត់ក៏ត្រូវបានរំលោភបំពានក៏ត្រូវបានធ្វើប្លង់រឹងទៅមានម្ចាស់ថ្មីជាអ្នកកាន់កាប់ទៅវិញហើយឥឡូវនេះគេកំពុងតែឈូសឆាយនេះពុកម៉ែបងប្អូនខ្ញុំបង្ហាញជូនមកទៅទៅតាមនេះត្មងដើរកាប់ព្រៃមក